សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែលយើងរឹងលេងហើយក៏ជ្រៀតធ្វើវីដេអូមួយខ្លីដើម្បីជាកត់លឹកដល់អ្នកដែលអត់ទាន់អនយល់ដឹងនៅចំណុចហ្នឹងហើយអ្នកដែលបានយល់ហើយក៏អីដែរតើអ្នកមិនទាន់បានយល់អាចមើលវីដេអូនេះបានវីដេអូនេះគឺនិយាយអំពីការបដូរភាសាអ្នកបដូរ language ដោយកម្មវិធីរបស់យើងហ្នឹងជាភាសានេះជាភាសាអីចឹងតើភាសាឡាតាំងអស់ភាសាអត់ទេណាយើងចង់បដូរភាសាវាទៅជាភាសាខ្មែរថៃបារាំងចិនជប៉ុនអីក៏បានឥឡូវនេះខ្ញុំលើកយកវីដេអូហ្នឹងនិយាយអំពីការបដូរវាជាភាសាខ្មែរសម្រាប់អ្នកដែលអត់ចេះភាសាអង់គ្លេសគឺអាចមើលភាសាខ្មែរបានខ្ញុំក៏អត់សូវចេះដែរតែគាត់តែអាចមើលយល់ខ្លះតែមុននឹងឈានចូលដល់ប្រធានបទរបស់យើងនោះសូមជួយចុច Subscribe វីដេអូហើយនឹងចុចរំកណ្ដឹងម្នាក់មួយម្នាក់មួយបានតដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅអនុវត្តទាំងអស់គ្នាបានគូមកយើង scroll រកពាក្យដូចគ្នាគឺពាក្យស្អីដូចគ្នាហ្នឹងគឺពាក្យថាក្នុង menu របស់វាគឺមាន settingsetting នេះបាទ setting យើងចុចលើ setting មកយើង scroll ចុះ scroll ឡើង scroll ចុះ scroll ឡើង scroll ចុះ scroll ឡើងរមើលពាក្យថា language and region នេះយ៉ាង language and region ចុចវាមកខ្លី region region ប្រទេសប្រទេសកម្ពុជាហេអូស្ត្រាលីមិនមែនជាប្រទេសទេគឺប្រទេសកម្ពុជាប្រទេសកម្ពុជាតែ language ភាសាអង់គ្លេសនេះអាចដូរ region ទៅប្រទេសណាក៏បានដែរតែខ្ញុំមិនសូមមិនដូរទេខ្ញុំដូរ language language ខ្ញុំដូរទៅជាភាសាខ្មែរចុះ scroll រមើលទាំងអស់គ្នាបាទដូរចុះទៅឡើងស្រួលចាស់ស្រួលឡើងស្រួលចាស់ស្រួលឡើងឃើញភាសាខ្មែរនេះបាទចុចសញ្ញាថេកខាងមុខមកនេះបាទថើចុចវាថាដុនគឺឆេញខ្មែរនេះឆេញ system language មកគឺថាសញ្ញាសួរនេះគឺឆ្ងល់រួចដែរឆេញទៅខ្មែរអូខេបាទចង់ឆេញខែសែចាំដាក់ឆេញទៅខ្មែរមើលតោះមួយបែបអូវ៉ាវអូខ្មែរបានអូរ៉ាន់ស៊ីស្ទឹមអូម៉ែអស់លីងមកនេះបាទចុចហូបមកបានគឺខ្មែរមកខ្មែរសុទ្ធសាធនេះមកតន្ត្រីការប្រើប្រាស់ហើយណាអូត្រាប់ដូចទិញកាលិនដឺអានេះដូចនេះណាត្រដូចខ្មែរខ្មែរមកនេះម៉ែអស់ចិត្តបានប៉ុន្តែឥឡូវយើងទៅដូរវិញដូរប៉ុណ្្នឹងបានចូលទៅដូរវិញគឺដូរកន្លែងការកំណត់ដដែលគឺ setting ហ្នឹងរកពាក្យថាភាសាតំបន់តំបន់នេះហើយយើងយកភាសាតំបន់យកដូរទេដូរភាសានេះជឿរកពាក្យថា EnglishEnglish United States បាទយក English United States មកអង់គ្លេសច្រើនមាន Australia New Zealand Kingdom State Spain Espanyol ក៏ដូចគ្នាអត់ទេយកពាក្យថា State មកអូខេតិចទៅវាមកហើយយកពាក្យថារួចរាល់ឆេកដូចគ្នានេះបដូរភាសាប្រព័ន្ធផ្លាស់បដូរទៅជាអង់គ្លេសអូខេអង់គ្លេសមកអត់ទេចុចបោះបង់ Wi-Fi passcode ខុសហើយនេះបាទបោះបង់អត់ទេបោះបង់វាថាយើងអត់រើសយកឥឡូវ system គឺបានដូរមកវិញហើយបាទនេះគឺអង់គ្លេសទៅអស់ Yes ទីអង់គ្លេសហើយ
បាទអរគុណការចំណាយពេលវេលាតាមដានស្ដាប់តាមដានមើលវីដេអូដែលនិយាយពីការបន្តភាសាក្នុងទូរស័ព្ទខ្លីទេបើតែវាជាជំនួយសម្រាប់អ្នកដែលមិនបានចេះអត់យល់កន្លែងបដូរសូមអរគុណដល់ការតាមដានទស្សនាខ្សែវីដេអូខ្លីហើយសូមជួយចុច Subscribe ហើយនឹងចុចឬកណ្ដឹងចុច Like ម្នាក់មួយម្នាក់មួយបាទសូមអរគុណបាយបាយជួបគ្នានៅឱកាសក្រោយវីដេអូក្រោយបាទបាយបាយ